បាទសួស្តីអស់លោកអ៊ុនស្រីទាំងអស់ជាទីគោរពនិងជាទីរាប់អានថ្ងៃនេះគឺខ្ញុំនាំមកនៅឡានដ៏ពិសេសមួយគឺឡាន Morning បាទគឺឡាន Morning ហើយឡាននេះគឺតម្លៃទូថ្លៃមែនតើបងប្អូនណាតម្លៃទូថ្លៃគឺស្អាតកញ្ចក់ស៊ីនមួយជុំថ្នាំស៊ីនមួយជុំម៉ាស៊ីនប្រអប់លេខមួយអេមតែម្ដងណាបងប្អូនបាទនេះគឺរៀងរើពីខាងក្រោយនៃរថយន្តមួយនេះបាទនេះកំពុងតែបើកបរហើយបាទហើយម្ចាស់ឡានប្រកបហ្នឹងគឺជាមនុស្សស្រីបាទហើយគាត់ចង់ដូរស្រីពួកគាត់ចង់ជិះបាទបើសិនជាបងប្អូនមានតម្រូវការចង់បាននៅឡានដ៏ល្អមួយនេះបងប្អូនអាចទំនាក់ទំនងមកជាមួយនឹងលេខទូរស័ព្ទនេះកំពុងតែបើកហើយណាបងប្អូនណាឡាននេះស្អាតមែនទែនបងប្អូននេះកង់តបវាបាទនេះកំពុងរបើកទៅហើយបើកទៅហើយបាទទួលភាពវាពីខាងក្នុងគឺប្រហែលហ្នឹងបាទស្អាតណាស់បងប្អូនដៃទ្វារអេវ៉ាន់គឺមកអេមតែម្ដងមិនសិនសិនហើយតាប់បោវាវិញក៏អេមដែរណាបងប្អូនណាបាទតាប់លោវាក៏ស្អាតម៉ាស៊ីនសិនប្រអប់លេខសិនឆ្នាំសិនមួយជុំបាទហើយឆ្នាំសិនមួយជុំអានេះមានកន្លែងកម្ដៅពុកទៀតបងប្អូននេះនេះនេះកម្ដៅពុកសាក់ទូសាប់សាក់អីមកកំភ្លេហ្មងឡាននេះអត់បានរត់តាក់ស៊ីទេបាទអត់បានរត់តាក់ស៊ីទេឡានជិះលក្ខណៈគ្រួសារធម្មតាទេណាបងប្អូនណាចាក់សិនឆ្នាំសិនតនីជូនបងប្អូនទាំងអស់គ្នាមកក្រោយគឺឡានអត់បុកទេបាទមកក្រោយឡានអត់បុកទេឡានស្អាតមែនតែនបាទនេះពុកហូវាផ្លាកវាភ្នំពេញ 2X ណាបងប្អូនណាផ្លាកផ្លេកវាភ្នំពេញ 2X
ដៃធាវិញមានដៃធាវិញក៏ស្អាតដែរសម្រាប់បងប្អូនយើងដែលគាត់មានកូន2ឬមួយក៏3នាក់កូនម្នាក់អីកូនតូចអីក៏អាចទិញមកនាងនេះយកមកជិះបានបាទព្រោះកន្លែងវាមកមិនសមរម្យស៊ីសាំងតិចមែនទេណាបងប្អូនស៊ីសាំងតិចណាបាទ100គីឡូស៊ីតែ4-5 នាទីក្នុង100គីឡូណាពុកវាអេហ្មងបងប្អូននេះពុកវាពុកស្បែកបាទបងប្អូនខាងនេះក៏ពុកវាស៊ីនមកដល់ស្អាតស្បែកដីហើយមកនេះអេមឡានស្អាតបងប្អូនមុខក៏អត់បុកឆ្នាំស៊ីនមួយជុំកញ្ចក់ស៊ីនមួយជុំបាទបើសិនប្រអប់លេខស៊ីនល្អឡានជិះលក្ខណៈគ្រួសារបងប្អូនបាទបងប្អូនមានចំណាប់អារម្មណ៍ខលមកលេខទូរស័ព្ទនៅពីខាងក្រោមមកដើម្បីទទួលបានណាបងប្អូនណាបាទលេខទូរស័ព្ទពីខាងក្រោមតម្លៃធូរថ្លៃមែនតើបងប្អូនតម្លៃធូរថ្លៃធូរថ្លៃខ្លាំងណាស់បងប្អូនតម្លៃសម្រាប់ក្មួយក្មួយជីកទៅសាលាជីកទៅរៀនគឺអេមមកណាក្មួយជីកទៅសាលាជីកទៅអីអេមស្អាតអ្នកដែលមានគ្រួសារសមាជិកគ្នា2-3នាក់បាទក៏ជិះអេមដែររត់បានឆ្ងាយបងប្អូនសៀមរាបកំពង់ធំកោះកុងកពតបាត់ដំបងអីជិះបានដូចគ្នាជាមួយដូចលេះគ្នាមួយឡានធំដែរណាបងប្អូនណាជិះធម្មតាដូចគេដូចឯងអញ្ចឹងនេះបាសនេះលេខវាមានកដៅពុកវាអីម៉ាស៊ីនត្រជាក់បាទអញ្ចឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍បងប្អូនអាចខលមកហើយខ្ញុំធានាជូនណាបងប្អូនណាគឺធានាជូនឡាននេះមកក្រោយអត់បុកបាទសាច់ដែកស្អាតឆ្នាំស៊ីនមួយជុំកញ្ចក់ស៊ីនមួយជុំក្នុងស្អាតគ្រឿងជួអត់មានកន្លែងបាក់បែកទេឡានតុបតែងហើយហើយមិនមែនជាឡានគុកជេទេឡានគេជិះលក្ខណៈគ្រួសារណាបាទចឹងបងប្អូនមានចំណាប់អារម្មណ៍បងប្អូនអាចទំនាក់ទំនងមកជាមួយនឹងលេខទូរស័ព្ទនៅពីក្រោមមកហើយអរគុណសម្រាប់បងប្អូនដែលបានទស្សនាហើយនឹងមើលវីដេអូមួយនេះហើយអរគុណច្រើនចំពោះបងប្អូនដែលបានខមមិននិងឡាយបាទអរគុណ